ពីការដែលព្រះពុទ្ធអង្គកំណត់ពេលវេលានៃការចូលបរិនិព្វានព្រឹត្តិការដែលព្រះពុទ្ធអង្គកំណត់ពេលវេលានៃការចូលបរិនិព្វាននេះកើតឡើងបន្ទាប់អំពីព្រះពុទ្ធអង្គបានបង្កើតព្រះពុទ្ធសាសនាក្នុងឋានៈជាអង្គការចាត់តាំងបាន45ឆ្នាំគត់ព្រះអង្គបានប្រាប់ព្រះអានន្ទនៅថ្ងៃ15កើតខែមិនិលថាមនីលអានន្ទក្នុងថ្ងៃនេះតថាគតមានសតិសម្បជញ្ញៈបានដាក់អាយុសង្ខារក្នុងបាវាលចេតនីអំបញ្ញមិញនេះឯងយើងអាចនិយាយបានថាបន្ទាប់ពីព្រះអង្គបានបង្កើតពុទ្ធសាសនានិងបានដឹកនាំផ្សព្វផ្សាយពុទ្ធសាសនាក្នុងរយៈពេល45ឆ្នាំហើយនោះព្រះអង្គក៏សម្រេចប្រទេចូលនិវត្តពីការងារដឹកនាំប្រចាំថ្ងៃដោយប្រគល់កិច្ចការនេះទៅឲ្យគណៈសង្ឃបន្តភារកិច្ចរហូតដល់សព្វថ្ងៃការចូលនិវត្តរបស់ព្រះអង្គនេះធ្វើឡើងបន្ទាប់ពីព្រះអង្គបានពិចារណាឃើញថាព្រះមច្ឆរិយៈឬពុទ្ធសាសនាដែលព្រះអង្គបានបង្កើតមកនេះបានតាំងនៅខ្ជាប់ខ្ជួនបានរីកចម្រើនបានផ្សាយទៅសព្វទិសហើយទាំងពួកទេវតានិងមនុស្សក៏ចេះសម្ដែងពន្យល់ប្រាប់ដល់អ្នកដទៃទៀតបានដោយល្អហើយចំណែកភិក្ខុភិក្ខុនីនិងពួកឧបាសកឧបាសិកាសាវកសាវិការបស់ព្រះអង្គក៏មានការឆ្លៀសវាងវីជាពហុសោតជាអ្នកត្រួតត្រងធរប្រតិបត្តិធរសំគួរដល់ធរបានរៀនហើយអាចពន្យល់សម្ដែងធ្វើឲ្យអ្នកស្ដាប់ងាយយល់បានហើយព្រមទាំងអាចដោះស្រាយនៅការចោទប្រកាន់នានាដែលកើតឡើងចំពោះសាសនាតាមពាក្យដែលសមហេតុបានហើយដែរបន្ទាប់ពីព្រះអង្គបានមានព្រះបន្ទូលប្រាប់ព្រះអានន្ទហើយព្រះអង្គក៏ប្រជុំព្រះភិក្ខុសង្ឃនិងបានប្រកាសប្រាប់ចំពោះព្រះភិក្ខុនិងភិក្ខុនីសង្ឃជាសាធារណៈអំពីការកំណត់ថ្ងៃចូលព្រះនិព្វានឬការប្រកាសថ្ងៃចូលនិវត្តរបស់ព្រះអង្គតាមដោយបណ្ដាំថាមនីលភិក្ខុទាំងឡាយសាសនាព្រហ្មចរិយានេះគប្បីតាំងនៅអស់កាលអង្វែងគប្បីតាំងនៅអស់កាលដ៏យូរមួយទៀតសាសនាព្រហ្មចរិយានោះប្រព្រឹត្តទៅដើម្បីប្រយោជន៍ដល់ជនដ៏ច្រើនដើម្បីសេចក្តីសុខដល់ជនដ៏ច្រើនដើម្បីអនុគ្រោះដល់សត្វលោកដើម្បីសេចក្តីចម្រើនដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយជាធម្មតាក្នុងថ្ងៃមេឃបូជានេះពុទ្ធសាសនិកតែងធ្វើដំណើរទៅវត្តណាមួយដែលខ្លួនពេញចិត្តដើម្បីចូលរួមក្នុងការប្រារព្ធពិធីមានការដើរហែប្រទក្សិណជុំវិញព្រះវិហារការថ្វាយភ្ញីផ្កាការសូត្រធម៌រំលឹកសរសើរការស្ដាប់ធម្មទេសនាការសាកសួរធម៌និងធ្វើទានរក្សាសីលជាដើមតែបើឲ្យរឹតតែពិសេសថែមទៀតនោះគឺការដែលពុទ្ធបរិស័ទគួរព្យាយាមជួយឲ្យបានច្បាស់ថែមទៀតអំពីសារៈសំខាន់របស់ថ្ងៃមេឃបូជាដើម្បីជាប្រយោជន៍សម្រាប់យកមកអនុវត្តក្នុងជីវិតប្រចាំថ្ងៃរបស់ខ្លួនទស្សនៈខ្លះខ្លះតទៅនេះជាអ្វីដែលខ្ញុំគិតថាជាផលប្រយោជន៍ដែលយើងគួរទទួលបានពីការនាំគ្នាប្រារព្ធពិធីបុណ្យមាឃបូជាជារៀងរាល់ឆ្នាំទៅតាមអត្តភាពនិងឋានៈរៀងរៀងខ្លួនគឺ 1. ក្នុងឋានៈជាពុទ្ធបរិស័ទការសិក្សាឆ្វេងយល់នៅពិធីមាឃបូជានេះអាចនឹងជួយដាស់តឿនចិត្តមិនឲ្យកើតសេចក្តីប្រមាថក្នុងជីវិតមានការត្រៀមជីវិតខ្លួនបានល្អហើយការបានអនុវត្តតាមគោលធម៌ទាំង11ប្រការនេះនឹងអាចឲ្យយើងបានទទួលនូវពរគឺផល4ប្រការគឺមានអាយុវែងហៅថាអាយុមានពណ៌សម្បុរស្អាតពោផង់ហៅថាវណ្ណៈមានសេចក្តីសុខផ្លូវកាយផ្លូវចិត្តហៅថាសុខៈនិងមានកម្លាំងមាំមួនហៅថាបលៈទាំងជាតិនេះទាំងជាតិខាងមុខជាពំខាន
ជាព្រះភិក្ខុសង្ឃសាមណេរការអនុវត្តតាមអវត្តទាំង11ប្រការឈ្មោះថាគោរពតាមការប្រកាសរបស់អង្គមហាសន្និបាតរបស់ព្រះពុទ្ធអង្គជាមួយនឹងសមាជិកទាំង1251អង្គដែលបានដាក់ចេញនៅគោលពុទ្ធសាសន៍ទាំងនេះសម្រាប់ឲ្យព្រះភិក្ខុសង្ឃបានបដិបត្តិ100,000អនុវត្តខ្លួនឯងផងនិងផ្សព្វផ្សាយដល់បរិស័ទដទៃទៀតផងក្នុងឋានៈជាអ្នកផ្សព្វផ្សាយសាសនាការប្រព្រឹត្តទៅតាមគោលការណ៍នេះនឹងនាំឲ្យមានការយោគយល់គ្នាផ្ដល់កិត្តិយសដល់គ្នានឹងគ្នានិងការរស់នៅជុំគ្នាក្នុងឋានៈជាមនុស្សជាតិបានបើទោះជាមានទស្សនៈនិងជំនឿខុសៗគ្នាក៏ដោយជាពិសេសគឺការប្រើគោលធម៌មិនគប្បីតែដៀលនិងពីពីអ្នកដទៃគោលគឺផ្សព្វផ្សាយតែពីគោលធម៌និងសាសនារបស់ខ្លួនឲ្យបានល្អជៀសវាងការតែដៀលសាសនាដទៃ4ក្នុងឋានៈជាមនុស្សម្នាក់ការរៀបចំជីវិតរបស់ខ្លួនទៅតាមបែបអវាទបាទមកនេះគឺការមានផែនការជីវិតមួយដែលប្រកបទៅដោយគោលបំណងច្បាស់លាស់មានវិធានការដែលអាចអនុវត្តបានមានវប្បធម៌ជីវិតល្អដែលនឹងអាចធ្វើដំណើរទៅដល់គោលដៅបានដោយជោគជ័យដោយមិនចាំបាច់សូត្របួងសួងអង្វរកឡើយ5ក្នុងឋានៈជាពលរដ្ឋក្នុងសង្គមការមានគោលបំណងរួមមានគោលដៅដូចគ្នានិងការប្រព្រឹត្តប្រហាក់ប្រហែលគ្នាគឺជាកម្លាំងសាមគ្គីមួយដ៏រឹងមាំដែលអាចនាំមកនូវសន្តិភាពនិងការអភិវឌ្ឍដល់សង្គមជាតិប្រកបដោយនិរន្តរភាពខ្ញុំសូមបញ្ចប់ធម្មគតិសមាមគ្គលើការពណ៌នាឆ្វេងយល់អំពីពិធីបុណ្យមាឃបូជាដោយសេចក្តីសង្ខេបត្រឹមនេះសូមអញ្ជើញពុទ្ធបរិស័ទទៅចូលរួមពិធីបុណ្យមាឃបូជាពីខ្លួនដើម្បីអនុមោទនាយកបុណ្យដែលកើតអំពីសទ្ធាជ្រះថ្លានាថ្ងៃពេញបូរមីនៃការរំលឹកដល់ថ្ងៃខួបបង្កើតព្រះពុទ្ធសាសនានិងខួបចូលនិវត្តន៍របស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូរបស់យើងសូមអនុមោទនាវត្តពោវៀនក្រុងបាត់ដំបងថ្ងៃប្រហោះ8កើតខែមីឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី21ខែមករាឆ្នាំ2021អត្ថបទស្ដីពីជីវិតសមាមគ្គធម្មគតិសមាមគ្គអំពីពិធីបុណ្យមាឃបូជានេះនិពន្ធដោយលោកធម្មបណ្ឌិតហេងមនីចន្ទាតាមដោយខ្ញុំប្រកាសរណាខ្ញុំបាទរីជូព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងព្រះសម្ដាប់និងស្ដាប់នឹងការផ្សាយរបស់វិទ្យុការឈូកជាទីគោរពនិងជាទីមេត្រីទូលព្រះបង្គំខ្ញុំបករណាខ្ញុំបាទមានសង្ឃឹមយ៉ាងមុតមាំថាព្រះមិត្តអ្នកស្ដាប់វិទ្យុការឈូកទាំងអស់ប្រកបជានឹងបានយល់ច្បាស់នៃខ្លឹមសារនៃវិថីជីវិតសមាមិយធម្មកតិសមាមិយអំពីពិធីបុណ្យមិថុនាជាជាជាពំខានក៏សូមឧទ្ទិសថ្ងៃមិថុនាជាថ្ងៃដែលប្រជាពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាអញ្ជើញទៅវត្តអារាមកុំបីអខានឡើយដើម្បីសន្សំបុណ្យចម្រើនកុសលល្អរៀងរៀងខ្លួននៅពេលនេះធម្មកតិអប់រំពិធីបុណ្យមិថុនាចប់តែប៉ុណ្ណេះសូមនិមន្តយាងនិងគោរពរងចាំព្រះសម្ដាប់នឹងស្ដាប់ធម្មកតិអប់រំរបស់វិទ្យុការឈូកនៅពេលក្រោយក្រោយទៀតខណៈនេះទូលព្រះបង្គំខ្ញុំបករណាខ្ញុំបាទប៉ែនពូលីននិងក្រុមការងារសូមអរព្រគុណនិងអរគុណសូមថ្វាយបង្គំលានិងសូមគោរពលា
យលោកផុនសារ៉េតនិងអ្នកស្រីម៉ុនស៊ីណេតSpot អប់រំ Spot ពាណិជ្ជកម្មនិងលក្ខខណ្ឌវិទ្យុផងដែរ
នសៀបកាឈូកក៏ទទួលផលិតវីដេអូគ្រប់ប្រភេទដោយក្រុមការងារជំនាញច្បាស់លាស់មានគុណភាពខ្ពស់ទាំងរូបភាពនិងសំឡេងបន្ថែមពីនេះយើងខ្ញុំក៏ទទួលផលិតព័ត៌មានការផ្សាយពាណិជ្ជកម្មតាមបែប Digital និងទទួលរៀបចំកម្មវិធីផ្សេងផ្សេងទៀតវិសុបកាឈូកមានអាស័យដ្ឋាននៅផ្លូវសមាធិភូមិកោះក្របីសង្កាត់ព្រៃថ្មីខណ្ឌច្បារអំពៅរាជធានីភ្នំពេញឬទំនាក់ទំនងទូរស័ព្ទលេខ012 658 999និង016 508 999វិសុបកាឈូកជាដៃគូផ្សព្វផ្សាយប្រកបដោយវិជ្ជាជីវៈនិងគុណធម៌ត្រកូលឯងខ្មែរកំប្រែក្រឡាស់ក្រឡេកឃើញគុណទុនខ្លួនសំពះកំធ្វើអ្នកណាស់កំខ្មាស់អ្នកក្រអ្នកកំភ្លេចគុណគ្រូលេខនុពន្ធគ្រូសូត្រអសកំចាប់ដៃទាញគំនប់មួកកកំជជែកតស្មើមិត្តសម្លាញ់ស្រង់ចេញពីច្បាប់លម្អថ្មីបទការកតេនិពន្ធដោយអ្នកព្រះភិរមភាសាអ៊ូហៅង៉ុយគ្រិស្តសករាជ1922ឬអាចប៉ះពាល់ដល់សុភមង្គលបុគ្គលសុភមង្គលគ្រួសារនិងសុភមង្គល